ហ្នឹងឯងអ្នកនរគ្នាខ្លាចញោមឯងមើលពីទំហំធំតិចយកខ្យល់បើកឡើងនេះប៉ុណ្ណាដែរបងប្អូនតរៃវាយកចាក់រៃវាមិញតណាយហើយតតឯងមកកណាត់មិញញុំបាទញុំបោះមកសាមិញឯងវាតឹងដល់កខ្យល់នៅលើដល់កខ្យល់អូឡើយចង់ហៃថងយកទៅស៊ូចងយកទៅស៊ូចងតាំងទៀតសោះយករៃចងខាងនេះខាងនោះតែវាធ្ងន់តិចធំហ្មងគាត់ធំហ្មងឡើយចងខាងនោះត្រាចងចងខាងនោះអាចចងសិនស្មើគ្នាឡើងធំមកអានេះខ្យល់បងប្អូនអើយខ្ញុំឡងណាស្នាមដៃហ្នឹងហ៎ស្នាមដៃយ៉ាងណៃតឹងចោះជាប់ហើយនឹងតិចតិចបោះឲ្យមើលតោះនេះទៀតចោះស្មើគ្នាស្ដាច់ខ្លែងអានេះខ្លែងឯងនៅគេនៅលើអុយមើលមើលខ្លែងឯងគេបោះអូនោះមកណោអស់ស្ពឹកដៃនៅខ្លែងគេបោះទៀតទៅមួយនៅខាងខំក៏មានដែរឥឡូវដាក់រៃវាតិចដើម្បីមើលទៅវាស្អាតតិចបានហើយអូខេអញ្ចឹងចាំមើលញ៉ាំបោះហ่าតាអោះបាច់រត់ទេត្រាដាក់